ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដោយអឹមរចនា រដ្ឋាភិបាលអនុម័តផ្ទុំចំណាយថវិកាជាតិ75ម៉ឺនដុល្លារសម្រាប់រៀបចំបុណ្យសពលោកសុខអានគោលចម្បងពន្យល់ពីគោលការណ៍ចំនួន9ចំណុចដែលពលរដ្ឋត្រូវយល់ដឹងសម្រាប់ការបោះឆ្នោតគុំសង្កាត់សង្គមស៊ីវិលនៅកម្ពុជាចង់ឲ្យរដ្ឋាភិបាលធានាបរិយាកាសសមស្របសម្រាប់ខ្លួនបំពេញការងារបញ្ហានៅក្នុងក្រីអាក៏រេកខាងជើងប្រមុខការបរទេសអាមេរិកចង់បានដំណោះស្រាយថ្មីក្រៅពីនយោបាយការទូតការអន្តរប្រវេសន៍ថ្មីរបស់លោកដូ
ហាក់ធំធេងពេកបើប្រៀបធៀបទៅនឹងស្ថានភាពកម្ពុជាជាប្រទេសក្រីក្រដែលខ្ចីបំណុលបរទេសប៉ុន្តែសម្រាប់រាជរដ្ឋាភិបាលត្រឹមតួលេខថវិកាមិនអាចទូទាត់ជាមួយនឹងសមត្ថផលការងាររបស់លោកសុកអានរួមចំណែកក្នុងការអភិវឌ្ឍប្រទេសជាតិកម្ពុជានិងការរៀបចំពិធីបុណ្យតាមទំនៀមទម្លាប់ប្រពៃណីសាក់សមទៅនឹងគរមងារសម្ដេចរបស់សពទីយើងស្ដាប់ស្រីសុភ័ក្រ ប្រតិកម្មនេះផ្ដើមចេញពីការផ្សព្វផ្សាយលើបណ្ដាញសង្គម Facebook នៅលិខិតរដ្ឋបាលមួយរបស់ទីស្តីការគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី15មីនាដែលបានស្នើសុំថវិកាពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចំនួន3 រៀបចំបនសពដោយមានលោកប៊ុនឈិនឧបនាយករដ្ឋមន្ត្រីប្រចាំការធ្វើជាប្រធានភារកិច្ចសំខាន់របស់គណៈកម្មការមានជាអាចរៀបចំផ្សព្វផ្សាយកម្មវិធីបនលិខិតពិធីការកន្លែងគោរពវិញ្ញាណខណ្ឌនៅគេហដ្ឋានសពក្រុមបដិសន្តារកិច្ចនៃអង្គភាពត្រៃតបពិធីសាសនាពិធីដង្ហែសពរៀបចំមេននិងវេទិកាជាបណ្ណឋានជាដើមក្រៅពីព្រឹត្តិការណ៍គ្រប់គ្រងនិងជំទាស់ខ្វាយយោបល់គ្នារវាងអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បកប្រឆាំងនិងរាជរដ្ឋាភិបាលកម្ពុជាក៏មិនយល់ស្របគ្នាដែរនឹងទំហំចំណាយរៀបចំបនសពលោកសុកអានជាង 700,000 ដុល្លារសហរដ្ឋអាមេរិកនេះ អនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងយល់ថាក្នុងស្ថានភាពដែលពលរដ្ឋខ្មែរកំពុងក្រខ្សត់ប្រទេសជាតិដើរខ្ចីលួចបរទេសការចំណាយរៀបចំបន់សពនេះហាក់ដូចជាធំធេងពេកធំធេងបើធៀបនឹងដំណែងអ្នកតំណាងរាស្ត្រនៅពេលទទួលមរណភាពនោះរដ្ឋមានបន្ទុកចំណាយរៀបចំបន់សពត្រឹម 10,000 វិញអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានបានប្រតិកម្មតបថាតួលេខចំណាយនេះមិនអាចគណនាទូទាត់នៅសមិទ្ធផលដែលលោកសុកអានបានបន្សល់ទុកសម្រាប់ប្រទេសកម្ពុជាឡើយលោកសុកអានមានគុណវុឌ្ឍិសំខាន់ជាច្រើនរាប់ចាប់ពីការចូលរួមបង្កើតគណៈកម្មការកសាងសន្តិភាពនាទសវត្សរ៍ទី80ការចរចាជាមួយអន្តរជាតិក្នុងការរៀបចំស្លាកក្តីខ្មែរក្រហមការអភិរក្សនិងអភិវឌ្ឍអង្គព្រមទាំងការដាក់ប្រាសាទព្រះវិហារចូលក្នុងបញ្ជី
ចំណាយថ្លៃយន្តហោះដឹកសពមានទំហំនិវត្តន៍ពីប្រទេសចិនមកកម្ពុជាវិញនឹងការរៀបចំពិធីឲ្យបានសមរម្យតាមទំនៀមទម្លាប់ប្រពៃណីនឹងការរៀបចំពិធីបុណ្យឲ្យបានសមរម្យតាមទំនៀមទម្លាប់ប្រពៃណីសាកសមនឹងកិត្តិយសរបស់សពលោកផៃស៊ីផានបញ្ជាក់ថាការប្រកាសខ្ទង់ចំណាយនេះគឺជាចេតនាបង្ហាញតម្លាភាពរបស់គណៈរដ្ឋមន្ត្រីហើយក៏ជាកម្រិតស្តង់ដារមួយដែលរាជរដ្ឋាភិបាលកម្ពុជាធ្លាប់ចំណាយរៀបចំបុណ្យសពកន្
ដោយលោកសុកអានជាសម្ដេចវិបុលបញ្ញាសុកអាននៅថ្ងៃទី 13 មិនិនាពលគឺត្រឹមតែ២ថ្ងៃប៉ុណ្ណោះមុនពេលរាជរដ្ឋាភិបាលកម្ពុជាប្រកាសជូនជាសាធារណៈថាលោកសុកអានបានទទួលមរណភាពនៅថ្ងៃទី 15 ខែមិនិនាវេលាម៉ោង 6:36 នាទីនៅមន្ទីរពេទ្យទីក្រុងប៉េកាំងប្រទេសចិនដោយរោគគេពេទ្យក្នុងជំនឿយុគ 66 ឆ្នាំសពលោកសុកអាននឹងត្រូវរំកិលចេញពីភូមិគ្រឹះ
នៅក្នុងសង្កាត់បឹងរៀងខណ្ឌដូនពេញឈ្មោះទៅកាន់ទីជាបណ្ឋានមុខវត្តបទុមបដីដើម្បីបូជានៅថ្ងៃអាទិត្យទី15មីនាខាងមុខរាជរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី16មីនាបានសម្រេចប្រគល់ភារកិច្ចបន្ថែមជូនលោកប៊ុនឈិនឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកប្រចាំការជារដ្ឋមន្ត្រីស្ដីទីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីចំនួនលោកសុកអានដែលបានទទួលមរណភាពសូមជម្រាបជូនថានារសៀលថ្ងៃនេះលោកនាយករដ្ឋមន្ត្រ
នឹងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលជាច្រើនរូបផ្សេងទៀតបានអញ្ជើញទៅចូលរួមពិធីបុណ្យសពរបស់លោកសុកអានដែលប្រព្រឹត្តធ្វើទៅនៅឯគេហដ្ឋានក្នុងសង្កាត់បឹងរាំងខណ្ឌដូនពេញចំណែកមន្ត្រីជាន់ខ្ពស់នឹងជាតំណាងរាស្ត្របកគណៈបកសង្គ្រោះជាតិលោកសុនឆៃក៏បានអះអាងថានឹងចូលរួមគោរពវិញ្ញាណក្ខន្ធលោកសុកអានផងដែរប៉ុន្តែអញ្ជើញទៅពេលណានោះក្រុមតំណាងរាស្ត្របកប្រឆាំងនឹងជួបពិភាក្សាគ្នាជាមុនស
ដើម្បីអភិជាប្រវត្តយល់ដឹងកាន់តែច្បាស់អំពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នេះគណៈកម្មាធិការជាតិក៏ចូលបោះបានចេញផ្សាយជាគោលការណ៍អប់រំណែនាំចំនួន 9 ចំណុចដើម្បីប្រជាពលរដ្ឋអាចបោះឆ្នោតបានដោយជៀសវាងការភាន់ច្រឡំតែគោលការណ៍ណែនាំ 9 ចំណុចអំពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នោះមានអ្វីខ្លះសូមស្ដាប់ប៉ុនសុផុន ដើម្បីបោះឆ្នោតបានប្រជាពលរដ្ឋត្រូវមានឈ្មោះក្នុងបញ្ជីបោះឆ្នោតនិងមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឬឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការបោះឆ្នោតនេះគឺជាចំណុចសំខាន់ជាងគេនៅក្នុងចំណោមគោលការណ៍អប់រំណែនាំទាំង 9 ចំណុចរបស់គរចបនេះព្រជាពលរដ្ឋខ្មែរដែលបានចុះឈ្មោះនិងមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតរួចហើយប៉ុន្តែពុំបានទៅបោះឆ្នោតគឺធ្វើឲ្យបាត់បង់សិទ្ធិរបស់ខ្លួនឯ
ដែលមានទិន្នន័យហាក់ដូចជាគ្រប់គ្រាន់សម្រាប់អ្នកបោះឆ្នោតម្នាក់ៗនោះគឺមិនមានប្រសិទ្ធភាពនៅក្នុងការប្រើប្រាស់សម្រាប់ការបោះឆ្នោតនោះទេ ក្រៅពីចំណុចសំខាន់ខាងលើក៏ចុះបោកកបាណៃនោមឲ្យពលរដ្ឋពិនិត្យមើលឲ្យច្បាស់អំពីលេខរៀងឈ្មោះលេខកូដនិងទីតាំងការិយាល័យបោះឆ្នោតដែលមានបញ្ជាក់នៅក្នុងបង្កាន់ដៃបញ្ជាក់ការចុះឈ្មោះបោះឆ្នោតក្នុងបញ្ជីបោះឆ្នោតដែលមានផ្សាយឬនៅក្នុងបានព័ត៌មានអ្នកបោះឆ្នោតត្រូវបោះឆ្នោតជូនគណៈបកនយោបាយណាមួយដែលយើងពេញចិត្តដោយគ្មានការគម្រាមកំហែងឬបង្ខិតបង្ខំគូសញ្ញាឆ្នោតក្នុងបន្ទប់សម្ងាត់តែម
ដោយត្រូវតបឆ្នោតដោយខ្លួនឯងផ្ទាល់ដូច្នេះដើម្បីមានក្រុមប្រឹក្សាឃុំសង្កាត់មានសមត្ថភាពនិងឆ្លៀសវៃត្រូវចូលរួមបោះឆ្នោតទាំងអស់គ្នាតាមលទ្ធិប្រជាធិបតេយ្យដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ស្មើភាពដោយចំពោះនិងដោយសម្ងាត់និងចំណុចចុងក្រោយនៃការណែនាំរបស់កោះជបគឺដើម្បីភូមិឃុំសង្កាត់មានសមត្ថភាពនិងអភិវឌ្ឍទៅបានគឺអាស្រ័យទៅលើក្រុមប្រឹក្សាឃុំសង្កាត់មានសមត្ថភាពនិងឆ្លៀសវៃនេះ
ប្រាក់ចំណូលរយៈពេល5ឆ្នាំម្ដងនេះមានអត្ថប្រយោជន៍ណាស់សម្រាប់ឃុំសង្កាត់របស់ពលរដ្ឋខ្លួនឯងផ្ទាល់ពីព្រោះក្រុមប្រឹក្សាឃុំសង្កាត់ដែលជ្រើសរើសបាននេះនឹងឈរជើងជាមួយនឹងបងប្អូនហើយរាល់ការពិភាក្សានិងផលប្រយោជន៍នានាត្រូវឆ្លងកាត់តាមក្រុមប្រឹក្សាឃុំសង្កាត់នេះឯង អគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធនាគារលោកច័ន្ទគឹមសេងអនុញ្ញាតឲ្យក្រុមដំណាងរាជគណៈបក្សសង្គ្រោះជាតិសរុបទាំងអស់10រូបជួបសួរសុខទុក្ខសកម្មជនបក្សប្រឆាំងចំនួន16រូបនៅឯមណ្ឌលអប់រំកាយប្រាទី1ព្រៃសរការអនុញ្ញាតនេះធ្វើឡើងតបតាមសំណើរបស់លោកសុនឆៃតំណាងរាស្ត្រនិងជាមន្ត្រីជាន់ខ្ពស់គណៈបក្សប្រឆាំងដែលសូមជួបសួរសុខទុក្ខអ្នកទាំង16រូបនាថ្ងៃទី17ខែមិនិនាស្អែកនេះវេលាម៉ោង9ព្រឹកន
ពេញមួយថ្ងៃប្រហោះនេះក្រុមអង្គការសង្គមស៊ីវិលនៅក្នុងគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជា CCC បានរៀបចំកិច្ចប្រជុំប្រចាំឆ្នាំលើកទី23នៅឯសន្តហាគារកម្ពុជានាអធិនីភ្នំពេញកិច្ចប្រជុំនេះធ្វើឡើងដើម្បីលើកកម្ពស់កិច្ចសហប្រតិបត្តិការសម្រាប់អង្គការសង្គមស៊ីវិលក្នុងការរួមចំណែកធ្វើជាមូលដ្ឋាននីយកម្ម ក៏ដែលអភិវឌ្ឍប្រកបដោយចីរភាពលោកសឿងសារឿននាយកប្រតិបត្តិគណៈកម្មាធិការ CCC បានគូបញ្ជាក់ប្រវត្តិរឿងអន្តរជាតិនាលងីថ្ងៃប្រហោះនេះថាអង្គប្រជុំដែលមានសមាជិកមកពីច្រើនអង្គការជាង150នាក់សម្រាប់បាននៅអនុសាសន៍មួយចំនួនជូនរដ្ឋាភិបាលនិងដៃគូអភិវឌ្ឍន៍ដើម្បីធានាឲ្យមានបរិយាកាសនិងហេដ្ឋារចនាសម្ព័ន្ធសម្រាប់អង្គការសង្គមស៊ីវិលលោកសឿងសារឿន
ដែលមានការសំខាន់សម្រាប់រដ្ឋាភិបាលគឺទី1ដើម្បីឲ្យអង្គការសង្គមស៊ីវិលចូលរួមបានពេញលេញនៅក្នុងដំណើរការនៃការធ្វើមូលដ្ឋាននីតិកម្មនៃគោលដៅអភិវឌ្ឍប្រកបដោយចីរភាពគឺទី1យើងស្នើនឹងលើកទឹកចិត្តឲ្យរដ្ឋាភិបាលនឹងជំរុញឲ្យមានយន្តការក្នុងការធ្វើការងារពហុភាគីដែលមានឲ្យមានអង្គការសង្គមស៊ីវិលវិស័យឯកជននិងរដ្ឋធ្វើការរួមគ្នាតាំងពីកម្រិតគោលនយោបាយកម្រិតច្បាប់រហូតដល់កម្មវិធីអនុវត្តផ្សេងៗនៅក្
ហើយក៏អាចស្ដាប់មានមានដែលបានបង្កើតឡើងព្រមទាំងស្ដាប់ពីអង្គការសមាគមនិងរដ្ឋាភិបាលពីការមួយចំនួនដែលមានភាពចម្រុងចម្រើនហ្នឹងគួរតែពិនិត្យនិងការចូលរួមពីអង្គការសង្គមស៊ីវិលនៅក្នុងការអភិវឌ្ឍជាតិអនុសាសន៍សម្រាប់បៃកវៈពិវត្តវិញគឺយើងជំរុញឲ្យបៃកវៈពិវត្តជាមជ្ឈមណ្ឌលហ្នឹងគឺឲ្យ គាត់បន្តការគ្រប់គ្រងនៅទេសកកម្មរបស់អង្គការសង្គមស៊ីវិលនៅក្នុងការចូលរួមលើកកម្ពស់ការអភិវឌ្ឍប្រទេសកម្ពុជាប្រកបដោយចីរភាពនេះជាពិសេសគឺឲ្យដៃគូអភិវឌ្ឍន៍ចូលរួមបន្តឱកាសនិងបរិយាកាសអំណោយផលនិងបន្តការផ្តល់ការគ្រប់គ្រងហិរញ្ញវត្ថុនិងបច្ចេកទេសចាំបាច់ដល់អង្គការសង្គមស៊ីវិលដើម្បីឲ្យអង្គការសង្គមស៊ីវិលយើងងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញម្ដងរដ្ឋមន្ត្រីការបរទេសអាមេរិកលោក កម្មវិធីផលិតអាវុធនុយក្លេអ៊ែរនិងមីស៊ីលឈៀងបុផាជួនព័ត៌មានសម្រាប់ប្រមុខការបរទេសអាមេរិកគេត្រូវតែស្វែងរកដំណោះស្រាយថ្មីមួយពីព្រោះថានយោបាយការទូតដែលគេប្រើនៅក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះបានបរាជ័យមិនអាចជំរុញកូរ៉េខាងជើងឲ្យលះបង់ចោលនូវមហិច្ឆតានុយក្លេអ៊ែរតាមគំនិតរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកវាគឺជារឿងដ៏ចាំបាច់ដែលគេត្រូវបង្កើតវិធីសាស្ត្រថ្មីមួយទៀតដើម្បីប្រឈមទៅន
លោកវិទ្យាសនយាយពីវិធីសាស្ត្រថ្មីផ្សេងក្រៅពីនយោបាយហើយនឹងការទូតដើម្បីដោះស្រាយវិបត្តិនុយក្លេអាកូរ៉េខាងជើងក៏ប៉ុន្តែលោកមិនបានលម្អិតថាតើវិធីសាស្ត្រថ្មីនោះមានខ្លឹមសារយ៉ាងណានោះទេរដ្ឋមន្ត្រីការបរទេសអាមេរិកបានអំពាវនាវផងដែរឲ្យទីក្រុងប៉េកាំងដាក់សម្ពាធខ្លាំងជាងមុនទៅលើកូរ៉េខាងជើងដែលជាសម្ព័ន្ធមិត្តរបស់ខ្លួន លោកវិទ្យាសនដែលធ្វើដំណើរទស្សនកិច្ចទៅប្រទេសចិននៅថ្ងៃសៅរ៍ខាងស្អែកបានសន្យាថាលោកនឹងនិយាយពិភាក្សាជាមួយនឹងចិនដើម្បីស្វែងរកវិធីនៃការថ្មីៗដែលចិនត្រូវធ្វើនៅក្នុងរឿងនុយក្លេអាកូរ៉េខាងជើងរដ្ឋមន្ត្រីការបរទេសជប៉ុនវិញបានយល់សប្តិជាមួយនឹងសមាភិកអាមេរិកដែលថាចិនដើរតួយ៉ាងសំខាន់នៅក្នុងបរិបទដែលការគម្រាមកំហែងនុយក្លេអារបស់កូរ៉េខាងជើងបានកើនឡើងដល់កម្រិតមួយខ្ពស់មិនធ្លាប់មាន ពេកាំងធ្លាប់បានបង្ហាញឲ្យឃើញពីកង្វល់របស់ខ្លួននៅពេលកូរ៉េខាងជើងប៉ុនប៉ងចង់ខ្លាចខ្លួនជាមហាអំណាចនុយក្លេអានឹងគេដែរចិនគ្រប់គ្រងកម្មវិធីផលិតមីស៊ីលរបស់កូរ៉េខាងជើងក៏ប៉ុន្តែមិនចង់ឃើញមានមហាអំណាចនុយក្លេអានៅក្បែរជំរំមាត់របស់ខ្លួននោះទេយ៉ាងណាក៏ដោយចិននៅតែអារិភាពមិនចង់ឲ្យមានសកម្មភាពឬក៏នយោបាយពីខាងក្រៅណាមួយចូលទៅរង្គោះរង្គើរបបកុម្មុយនីស្តជុំយ៉ាងដែរ ចិននៅបាតិកុនខ្លាំងសកម្មភាពតាំងប្រព័ន្ធខែមីស៊ីរបស់អាមេរិកនៅកូរ៉េខាងត្បូងដែលចិនចាត់ទុកថាជាយុទ្ធសាស្ត្ររបស់អាមេរិកដើម្បីផ្ចាញ់និងគម្រាមកំហែងយុទ្ធសាស្ត្រយោធារបស់ចិន នៅថ្ងៃប្រហោះនេះព្រះមហាក្សត្រអារ៉ាប៊ីសាអូឌីតសាម៉ានបានផ្ដល់បំពេញទស្សនកិច្ចផ្លូវការនៅក្នុងប្រទេសចិនតាំងពីស្ដេចសាម៉ានបានឡើងសោយរាជ្យក្នុងឆ្នាំ2015នេះគឺជាលើកទី1ហើយដែលព្រះអង្គបានដាក់ជើងជាន់ទឹកដីចិនតែនេះគឺជាលើកជាទស្សនកិច្ចលើកទី2របស់ស្ដេចអារ៉ាប៊ីសាអូឌីតទៅចិនចាប់តាំងពីទីក្រុងប៉េកាំងនិងទីក្រុងរីយ៉ាដបានភ្ជាប់ទំនាក់ទំនងផ្លូវទូតរវាងគ្នាក្នុងឆ្នាំ1947
ដែលបានធ្វើឡើងក្នុងពេលដែលចិនកំពុងតែពឹងផ្អែកខ្លាំងទៅលើប្រេងឆៅរបស់អារ៉ាប៊ីសាអូឌីតនិងចំពេលដែលចិនកំពុងតែព្យាយាមបង្កើនទុននីតិរបស់ខ្លួននៅក្នុងតំបន់មជ្ឈិមបូព៌ាយើងនឹងវិលមកលម្អិតព័ត៌មាននេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀតដោយមានអន្តរាគមន៍ពីគុជគុនធីរ៉ា នៅក្នុងប្រទេសហូឡង់លទ្ធផលបោះឆ្នោតសភានៅថ្ងៃពុធម្សិលមិញបានផ្ដល់ជោគជ័យមួយអាណត្តិថ្មីទៀតឲ្យគណៈបក្សស្ដាំកណ្ដាលនិយមចំណែកគណៈបក្សស្ដាំនិយមជ្រុលដែលលទ្ធផលស្ទង់មតិពីថាឈ្នះនោះបានទទួល4អាសនៈបន្ថែមទៀតសម្រាប់អាណត្តិថ្មីនេះអំពីអាមេរិកក្រិតអន្តរប្រវេសន៍ថ្មីរបស់លោកដូណាល់ត្រាំបានចូលជាធរមានចាប់ពីថ្ងៃប្រហោះនេះប៉ុន្តែនៅប៉ុន្មានម៉ោងមុនពេលចាប់មានសុពលភាពក្រិតថ្មីរបស
ដែលបានសុខចិត្តកែសម្រួលនៅក្រៅក្រឹត្យអន្តរប្រវេសន៍ចាស់ត្រូវគេរិះគន់និងវិដំឡៃថាមានលក្ខណៈប្រកាន់រើសអើងពូជសាសន៍និងសាសនាឈៀងបុផាជួនព័ត៌មាន ចៅក្រមរបស់តុលាការសហព័ន្ធនៅហាវ៉ៃនៅថ្ងៃពុធម្សិលមិញបានចេញសេចក្តីសម្រេចហាមមិនអោយគេអនុវត្តក្រឹត្យអន្តរប្រវេសន៍ថ្មីរបស់លោកដូណាល់ត្រាំ សេចក្តីសម្រេចរបស់ចៅក្រមដែលនឹងត្រូវគេអនុវត្តគ្រប់តាមនៅទូទាំងប្រទេសអាមេរិកប្រៀបបានទៅនឹងការសំពងមួយប្រនុងបន្ថែមទៀតទៅលើរដ្ឋបាលលោកដូណាល់ត្រាំក្រិតប្រឆាំងអន្តរប្រវេសន៍ដែលជាវិធីនៃការចម្បងនៃធ្លោជាងគេនៅក្នុងដែនអំណាចរបស់លោកដូណាល់ត្រាំជាថ្មីម្ដងទៀតបានជួបបរាជ័យធ្ងន់ធ្ងរដោយសារតែការប្រឆាំងចំទាស់ពីបណ្ដាចៅក្រមសហព័ន្ធនៅអាមេរិកនៅក្នុងសេចក្តីសម្រេចរបស់ខ្លួនចៅក្រមសហព័
ដើម្បីជៀសវាងកុំឲ្យមានកំហុសការបែកបាក់មួយដែលគេមិនអាចផ្សះផ្សាឡើងវិញបានដើម្បីពន្យល់ការសម្រេចរបស់ខ្លួនលោកចៅក្រមសហព័ន្ធបានផ្អែកទៅលើការប្រកាសជាច្រើនដងរបស់លោកដូណាល់ត្រាំជាពិសេសនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតជាទីដែលលោកបានសន្យាហាមមិនឲ្យអ្នកកាន់សាសនាអ៊ីស្លាមចូលទឹកដីអាមេរិកនៅពេលដែលលោកឈ្នះឆ្នោតប្រធានាធិបតីជាការសន្និដ្ឋានរបស់ចៅក្រម ក្រឹតអន្តរប្រវេសន៍របស់លោកដូណាល់ត្រាំគឺនៅតែមានបង្កប់ច្រើនដោយការស្អប់ចងគំនុំខាងផ្នែកសាសនាក្រឹតប្រឆាំងអន្តរប្រវេសន៍ថ្មីរបស់លោកដូណាល់ត្រាំដែលពេលនេះត្រូវគេផ្អាកព្យួរជាថ្មីតាមពិតទៅគឺជាលទ្ធផលនៃការកែសម្រួលនៅក្រឹតចាស់ដែលធ្លាប់ត្រូវបានចៅក្រមរដ្ឋសៀតហុលហាមមិនឲ្យគេអនុវត្តនៅដើមខែកុម្ភៈទៅតាមក្រឹតថ្មីរដ្ឋបាលអាមេរិកបានដកអ៊ីរ៉ាក់ចេញពីបញ្ជីប្រទេសដែលគេហាមមិន
ដែលបានចូលរួមក្នុងការប្រជុំនៅទីក្រុងណាស់វីលរបស់រដ្ឋតេណេស៊ីលោកដូណាល់ដឹកនាំជនភៀសខ្លួនហៅផ្អាកភ្យួរមិនផ្ដល់ទិដ្ឋាការដល់ប្រជាជនមកពីប្រទេសចំនួន 6 ដូចជាអ៊ីរ៉ង់សៀរីលីប៊ីសូម៉ាលីស៊ូដង់ហើយនិងប្រទេសយេម៉ែន តាំងតែពីកន្លែងប្រជុំនៅទីក្រុងណាស់វីលរបស់រដ្ឋតេណេស៊ីលោកដូណាល់ត្រាំបានបរិហារការសម្រេចចិត្តខុសរឿងរបស់ចៅក្រមរដ្ឋហាវៃហើយនឹងបានបរិហារពីការរំលោភអំណាចរបស់ចៅក្រមដែលមិនធ្លាប់មានពីមុនមកលោកដូណាល់ត្រាំបានលើកឡើងពីច្បាប់នៅក្នុងរដ្ឋធម្មនុញ្ញដែលបានផ្ដល់អំណាចដល់ប្រធានាធិបតីនៅក្នុងការផ្អាកភ្យួរលំហអន្តរប្រទេសបើសិនជាប្រធានាធិបតីវាយតម្លៃថាវាជាការចាំបាច់សម្រាប់ផលប្រយោជន៍ជាតិ នៅក្រៅការសម្រេចរបស់ចៅក្រមរដ្ឋហាវៃនៅថ្ងៃម្សិលមិញលោកដូណាល់ត្រាំបានសន្យាបន្តប្តឹងសេចក្តីសម្រេចរបស់ចៅក្រមនេះទៅតុលាការកំពូលអាមេរិកស្ថានទូតជិនប្រចាំនៅប្រទេសហ្វីលីពីនបានប្រកាសឲ្យដឹងនៅថ្ងៃព្រហស្បតិ៍នេះថាក្រុមហ៊ុននឹងរោងចក្រសហគ្រាសចិនបានសន្យាទិញផលិតផលហ្វីលីពីនមានតាំងពីផ្លែឈើត្រីរ៉ែរហូតដល់ផលិតផលគីមីសរុបជាប្រាក់មានដល់ទៅ1,700,000,000ដុល្លារសម្រាប់ឆ្នាំ 2017 ត្រូវបានចុះហត្ថលេខានៅយប់ថ្ងៃពុធម្សិលមិញនៅក្នុងទីក្រុងម៉ានីលរវាងក្រុមអ្នកជំនួយហ្វីលីពីននិងក្រុមអ្នកជំនួយចិន Vichu barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Đầm Bông Krông Prasianu nâng cầm bông chám 94.5 MHz លោកនៅនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទីនេះគឺជានាទីភ្ញៀវប្រចាំថ្ងៃដែលស្រីសុភ័ក្របានធ្វើបទសម្ភាសន៍ជាមួយលោកមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូនដោយគុណធីរ៉ាអំពីដំណើរទស្សនកិច្ចរបស់ស្ដេចអារ៉ាប៊ីសាអូឌីតនៅប្រទេសចិនបន្តមកទៀតគឺជានាទីបទយោការរបស់អឹមណាវិនអំពីគ្រួសារលោកនីសុខាជួបបញ្ហាស
ដែលបានបង្ហាញពីការរៀនរៀននឹងការបន្ថយការសិក្សាខ្ញុំត្រូវបង្អស់គឺជំនាញទីខ្ញុំនិយាយពីភាសារៀបចំជូនដោយហេសម្បត្តិភ្នៀវប្រចាំថ្ងៃ ក្រសួងសុខាភិបាលនៅថ្ងៃប្រហោះនេះបានបិទសន្និសីទសន្និបាតសុខាភិបាលលើកទី38រយៈពេល2ថ្ងៃរបស់ខ្លួនដោយទទួលបានលទ្ធផលល្អគួរជាទីកត់សម្គាល់លោកមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលដែលជាភ្ញៀវប្រចាំថ្ងៃរបស់យើងបានឲ្យដឹងថាមានពលរដ្ឋខ្មែរជាង11លានបានប្រើប្រាស់សេវាសុខាភិបាលសាធារណៈក្នុងនោះស្ត្រីមានផ្ទៃពោះប្រមាណ96%បានមកទទួលសេវាពិនិត្យផ្ទៃពោះនិងសម្រាលបុត្រនៅឯមណ្ឌលសុខភាពនិងមន្
ខ្ញុំសូមជម្រាបសួរអាយដាមមុំមុនហេងបាទ ខ្ញុំសូមជម្រាបសួរអាយដាមមុំមុនហេងបាទខ្ញុំសូមអរគុណអាយដាមដែលបានយល់ព្រមផ្ដល់បទសម្ភាសន៍តាមខ្សែទូរស័ព្ទជាមួយនឹងវិទ្យុបារាំងអន្តរជាតិ FE ក្នុងការប្រតិបត្តិគោលនយោបាយរបស់រាជរដ្ឋាភិបាលជាពិសេសការផ្តល់លទ្ធភាពនៅសេវាសុខភាពធានាគុណភាពហើយដែលយើងសង្កេតឃើញថាសេវាធានាបានរីកចម្រើនគួរឲ្យកត់សម្គាល់ស្ថិតិភាពច្រើនរបស់យើងបានមកទទួលសេវាផលិតភាពខ្ពស់ហើយនឹងសម្រាប់បុត្រ នៅសុខភាពហើយនឹងមន្ទីរពេទ្យរបស់យើងដែលស្មើនឹង 11,000,000 នេះជាលទ្ធផលដែលយើងទទួលបានគួរជាទីមោទនៈហើយក៏ជាការមួយដែលយើងទទួលថាជំងឺគ្រុនចាញ់ជំងឺរបេងជាសេវាមួយដែលប្រកបដោយសមត្ថភាពព្រោះថាប្រជាពលរដ្ឋដែលរងគ្រោះដោយជំងឺនេះភាគច្រើនជាពលរដ្ឋរស់នៅតាមជនបទហើយដែលមាន ជីវភាពអនឡាញបាទតកតងជាមួយនឹងជំងឺរបេងនេះខ្ញុំចង់ជំរាបសួរឲ្យដល់ក្នុងនាមជាទីប្រឹក្សាក្រសួងលោកវិចិត្រដិតវិទ្យាណនឹងគាត់បានពៀវញាវម្ដងហើយម្ដងទៀតនឹងឲ្យក្រសួងសុខាភិបាលនឹងបញ្ឈប់ការចាក់វ៉ាក់សាំងប្រឆាំងនឹងជំងឺរបេងបេសេស៊ីពីព្រោះវាអាចមានគ្រោះថ្នាក់ដល់កុមារក្រសួងមានចំហយ៉ាងណាដែរតកតងយើងទៅការរួមគ្នាពីព្រោះលោកបេអារីឆ្នែលក៏ជាទីប្រឹក្សាបាក់សួងដែរបាទហើយក៏គាត់សង្កេតឃើញមានការណែនាំមួយចំនួនបាទហើយយើងក៏បានប្រកាសគណៈកម្មការមួយដើម្បីសិក្សាជាមួយគាត់អំពីបញ្ហានេះដល់គណៈកម្មការកំពុងធ្វើការសិក្សានេះរួមជាមួយនឹងដៃគូអភិវឌ្ឍន៍ផងបាទដើម្បីពិនិត្យមើលតើលទ្ធផលយ៉ាងម៉េចតើហើយតើយើងការចាក់វ៉ាក់សាំងនេះអាចបង្ការ បានមានប្រសិទ្ធភាពយ៉ាងម៉េចហើយបើយើងមិនចាក់តើយើងមានបញ្ហាអីនេះក៏ជាការសិក្សាមួយដែលមានតក្កិននឹងបញ្ហាវិទ្យាសាស្ត្រហើយក៏តក្កិននឹងបញ្ហាជាសកលរបស់យើងដែរមិនមែនតែប្រទេសយើងទេគេចាក់ប្រទេសណាទីទៀតក៏គេចាក់ដែរមួយចំនួននេះបាទនៅក្នុងពេលដែលគណៈកម្មការកំពុងតែធ្វើការងារហ្នឹងតើការចាក់វ៉ាក់សាំងនៅតែបន្តឬក៏អបអសិនអាដាមបាទយើងការសិក្សាគេថាសិក្សាប៉ុន្តែការចាក់គេទៅយើងនៅតែបន្ត ហើយនៅពេលណាដែលគេណាស់វិទ្យាសាស្ត្ររបស់គេនឹងគេយកឃើញគេឲ្យគ្រឹះគ្នាហើយយើងនឹងប្រតិបត្តិទៅតាមលទ្ធផលនៃការសិក្សាវិទ្យាសាស្ត្ររបស់គេបាទនេះជាគោលនយោបាយរបស់រដ្ឋាភិបាលបាទអារំការពីថ្ងៃម្សិលមិញដែរអារំបានប្រគល់ម៉ាស៊ីនភ្លើងមក24គ្រឿងទៅដល់មន្ទីរពេទ្យបង្អែករាជធានីខេត្តដើម្បីយកទៅប្រើប្រាស់នឹងហើយអារំសំណូមពរឲ្យប្រើប្រាស់នឹងមានតម្លាភាពក្នុងការបម្រើសេវាសុខភាពជូនប្រជាពលរដ្ឋ
ពីព្រោះថាជារដ្ឋាភិបាលបានផ្តល់ថវិកាហើយដែលជាអន្តរជាតិមួយសម្រាប់បងប្អូនយើងប្រើប្រាស់តាមមន្ទីរពេទ្យព្រោះមន្ទីរពេទ្យកាលណាវះកាត់ជាមួយការប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកឬមួយក៏កំពុងតែព្យាបាល ដូចជាដាក់ធ្វើប្រព័ន្ធធនាគារឬឲ្យយើងហៅ emergency care នេះបើកាលណាដាច់អគ្គិសនីហើយយើងអត់មានអគ្គិសនីបន្តធ្វើឲ្យមានគ្រោះថ្នាក់អាយុជីវិតតាមវិជាពលរដ្ឋរបស់យើងបានអ្នកជំងឺបាទការវះកាត់ការផ្តល់ នឹងដោយសារតែមានការផ្ដល់របាយការណ៍ពីថ្នាក់ក្រោមតាក់ទងជាមួយនឹងតម្រូវការម៉ាស៊ីនភ្លើងបានបកគលនៅពេលនេះឬក៏យ៉ាងម៉េចអាដាមបាទយើងមានតម្រូវការបានយើងធ្វើតម្រូវការពីសុំពីក្រមមកបានយើងធ្វើសុំទៅក្រសួងសេដ្ឋកិច្ចហើយថតដើម្បីយកទៅប្រើប្រាស់អាដាមមែនទេម៉ាស៊ីននឹងអាដាមបានបញ្ជាក់ថាជាម៉ាស៊ីនថ្មីមានគុណភាពល្អជារបស់ជប៉ុនទេម៉ាស៊ីនថ្មីរបស់ជប៉ុនមិត្សូបិស៊ីមានការធានាត្រឹមត្រូវទៀត
ហើយរីករាយក្នុងពេញនេះក្រសួងសុខាភិបាលផ្ដល់ជូនតាមមន្ទីរពេទ្យបង្អែកខណ្ឌដង្កោមួយទីហេតុអីបានជាស្ថាប័នមួយនេះអារម្មណ៍បាទពីព្រោះថាកន្លែងហ្នឹងវាតម្រូវការខាងមន្ទីរគេសុំបាទពីព្រោះជួនកាលយើងដាច់មិនដល់មកការហើយតែត្រូវការធ្វើប្រពន្ធនកម្មបាទអាណិកជំងឺប៉ុន្តែអាដាមកន្លងមកហ្នឹងបុគ្គលិកឬក៏មន្ត្រីសុខាភិបាលហ្នឹងជាញឹកញាប់តែងតែរងការរិះគន់ពីប្រជាពលរដ្ឋហ្នឹងថាមានពាក្យគម្រោះគម្រើយក៏
ແລະເປັນນີ້ຄືບາງຄົນຍັງຄັດຄໍມາບໍ່ເມື່ອເຕີບາຕັ້ງຄືການໃນក្នុងມະຕິແປດຕັ້ງເປີສຸມລະລົກຈອກຄືການງານສະໝັກຈິດຊ່ວຍໃນຢູ່ຊົນຊ່ວຍໃນອົງການຊື່ໃສ່ຕິດຕໍ່ມາອັງຄະພາດຄືມີການກໍຕົງຊ່ວຍໃນໄດຄູອັນຕະລາຍຕິດເພື່ອມາໄດ້ອັດຄິດກໍາໄລຕິດບາງຄົນຍັງຄັດຄໍມາບາຄືເລືອກຕຶກຈັດອັນບາງຄົນຍັງສາບຈອບ ในสกรรมเพียบในชุมวยหนึ่งไปเจียบโบราณเองการเคยจิตสนัดอายุโยธายื่นเจียโกนเจ้าบ้านระบบไปเจียบโบราณระบบปุ่มมาได้ยื่นไทยยื่นเจ็ดดังยื่นกระทายตอนชุนควัดแต่นั้นเรื่องการขวัญคาดยื่นมันลำลองได้บ้านเพียนอังกฤษมวยไทยแต่ชายตอบชุมพวกการขวัญคาดนั้นไทยสมัยดาวชุมพวกไอ้ยื่นหนึ่งแก้มอ้อเพลียมบ้านชายตอบเพลียม ในการเงินมือดำไปกับออยทาเงินการควักขาดมันนะให้ยิ่งชอบแต่ละบางคนยื่นแต่คัดคำโทรศัพท์รับฟอนรับเงินเนี่ยนี่บ้านไอ้ดำเงินการปลอดอยู่บอลท้าโดยซาแต่ปัญหาประชาระบบมันตรีสุขภาพบ้านนั่นเติมฟื้นไอ้พวกก่อนนั่นเสียว่ามันซื้อละอประมาณตีให้สมัยไอ้ดำก็แทบประคานั่นอาจจะปัญหาได้ที่บ้านเรียกกระทำบ้านมันคัดคำการประคายประเบียบวันนั่งจูนเราเหมือนไทยใช่ไหมรุ่มจังแปดท้อง สมัยถัดมาโรงพยาบาลปฐมประถมเทศบาลเราชมาในการโกนรั้วคือในตามตัวสกปรกไทม์ออยประกาศเจริญละนับตามละนับเราขนมโกนรั้วมันเนี่ยได้ฉลาดทะเลไอ้ในตามมันตีแป๊ดคือดับละเลยจุดพวกโกนรั้วมันเนี่ยโดยฉะนั้นที่การเลือกจัดมวยไอ้จูนดาวมันตรีสกาให้ชนะนิดในโชว์ชนะหนึ่งหลังประหารจูนดาวมันตรีสกามาเยี่ยงเจ็ดมาโดยฉะนั้นวิจิการมีมวยดาริจรัฐทำเป็น ทางการนั่งได้เชียร์มือทานเอสมคันได้สัมผัสสัมผัสมันพอดคือการรุกในกรมสิริธรในจีจิวะสมัยยังมันมุกระบอกแปดแล้วนี่คือทางบางคนยังจะเรียนเจรณะสั่งเธอแปดเจรณะมันเดินทางตามบ่มราในขนมในตาเทียนนะหรือมวยไอ้กิจจนได้บางคนยึดคำจ้องบ่มราการยังวิจิตรนั่งไอ้บางเมนเทนทางกระทรวงสุขภาพบ้านกินมีนกระจอบสมัยปอดเสวะสุขภาพบ้านสมัยจุนเกย์กระโดดอัดกระไทยเดี๋ยวปัตตาฮัดไอ้บ้านจีนเลยแต่มีนปีจิบุรัดเกย์กรอนึกว่าริกุนแท้มีนการปฏิเสธมันปอดเสวะสุขภาพ
kai lom ho bok khluk bok ke nei chak
ແລະແປດຍັງມັນແມ່ນແຕ່ໃນក្នុងມົນຕີແປດແດ່ໃນເຄື່ອງຕຈ່ວຍສັງຄູບາງຄົນນີ້ໃນຕາມໃນຊົນບັດທີ່ມາໂດຍທີ່ກາດຄົນໃນຕາມຊົນບັດແລະລູກເຕີບາງກັບຄັດຄົມມາບາຂ້ອຍຂ້ອຍນຽມຈິດນັ້ນນັ້ນຂ້ອຍເລືອກຈັດມົນຕີບຸກລິກສຸຂະພິບານຍັງໃຫ້ຂ້ອຍຄືນຖ້າບາງຄົນນີ້ຄັດຄົມນະບາຕັ້ງຍົກທາງໄຫຍທາງບົນໄຫຍບົນໄຫຍທຽນທາງໄຫຍສາວທາງອາຕິດທາງຫໍມັນໄຖ
ตามระยะประปอนประเมียนเยอะกับบ้านเมียนไอ้บ้านเมียนเคยประปอนประเมียนกว่าเยอะนั่นจะเมียนตายนะไอ้เฟซบุ๊กเนี่ยตามอังเคียมมวยไทยเนี่ยเมียนไอ้ที่ตอนมาไอ้ตัวหนึ่งเซียนอังเคียมเมียนน่ะอับอับสมบัติสมรับที่เตี้ยสมรับการมองนั่งในขนมอังเคียมนั่งจะเมียนอับสมบัติเก๋ไอ้ประเทศอังเคียมนั่งเกี่ยงบาดเลยสมรับเพราะแต่ต้องกินสมรู้จงกล้าวตาบัตรสัญชีประเทศปรัสไกรกรอลูกจังตัวตู้เสวะสุขภาพบาดอัดกระไทยก็เธอบุญปิญญาคันเลยสิ ยังมีตัดสินนับบันไกลกรอได้ใจเลยกระทรวงแผ่นกาไอ้ดาวเธอจำร้องน้อยกรมประชาคมสังกัดไอ้กระทรวงแผ่นกาเกี่ยนเนี่ยไอ้ใจตัดสินนับบันไกลกรอสมกอดไกลกรอนี่ไอ้ยังหนึ่งประพระตัดสินนับบันเนี่ยเสียกู้นำไปประพระมูลนิธิสมัครท้อหรือมุ่ยไปยังเคยจะกวาด เมียนลาตะเพียบไปเมียนตัดสินกรรมยังเคยยังไอ้เรื่องการบังคับยังเมียนกันนักการเมืองนะองค์เสด็จมวยมวยเป็นเล็กจากได้อันนั้นเมียนลาตะเพียบมันไม่จำเมียนตัดสินกรรมบันเคยกล่าวแต่ไม่เจ็บได้กระทรวงแผ่นกาไปยื่นดึงแรงกับของไทยนะแล้วยังเจนนี่เตี้ยแคมบันเจนได้แนะนำดักหนักสมือแต่อัดยอทวิการเทียบรัฐนาจราจรการยอทวิการเทียบตามประปวนสังกรมตอนประชนสังกรมตอนระบอบ ในสหอเปชมส้มออกกุนไอ้ดำในบ้านปอดบัตรสมเพียดาวเป็นชูบารังอันตรายจีดเอฟอีชมส้มไปเจาะลูกในสระบางเวงทางไอ้ดำมอบุญเฮงจีรถมนตรีกับสู้สุขภิบาลส้มออกกุนไอ้ดำส้มจุ่มเรียบมากกุนกำกินนี้สหกาอุปถัมภ์น้อยเอาสกีน้ากินน้ำมุ้ยสำหรับการชื่อจบจับมุ้ยกินน้ากูดีอินสำหรับชีบาลการชื่อจบจับขลังดูชีชื่อกบาลขลังชื่อทมิงขลังถ้ากาแฟจีโพจีเนธานบอมราอาหารขมิ้นจีบีจิงดับบงเกบังอ้อในกัมพูชีหนึ่งจีตีกันไล่บังการมา เพียบสหกรณ์เพียบได้กู้ปีในกิจกรรมระบาดลุกเนี่ยปีระมิดจิตติพเนียงเงาะแปรน้อมมกีสิ้นวิญญูจิตกรมพลแต่มวยกดดาลบังหายปีเพียบข้อเนี้ยระวิงกาเฟตกิมีนึ่งกาเฟทอมจิตสกาวเจลัยไอกระเตนในกัมพูชาซียูเอสสักษาดังใบกุนเพียบสักษาดังใบสมัติพิบวิจิจิเวะสักษาเนื้อซียูเอสสหกรณ์สารีเรียงขมายลูกบรรลัยพลายเชิดสระสระดาวขมิ้นจิตกิมีปุลแต่ตรงตัวสับเล็กสนจัดสปรัมปีปีรอยไก่สปรัมบุญปรัมบุญไรหาสบัย นังสนับปีใบไรดับปีไรสามสบุนประกาศอันตรายประจำไทยโลกเนสดับจิติเมตรัยในตีประกาศอันตรายประจำไทยระบาดวัชเชียงในยุคนี้ประดาวสำคัญเตลเลอร์แปรริกดำนาแต่สนักกัจระบาดแปรมหักสัตว์อาราบีซาอุดิสซาลมันในขนมประเทศจันดอยเมียนอันตรากุ้งปีกุยกุนทีราจุมเรียบโซกุนทีราจ้ะ สุดในรัชนะจากกุนทีระรูปวิ่งดำเนินการเป็นชายระบาดอาราบีซาอุดิตหนึ่งจ้องปุงเรื่องตุนตีในขนมบอลมาเชียงบุปผาตามมวยหน้าจิกรรมวัตถุอธิเพียบระบาดเช่นสัตว์ไงจ้ะ จันจองบานอย่างปีราชนาจองมันต่อคล้ายเกียรติติจุนเต็งเปล่งชาอาราบีซาอุดิลุมรับที่มวยพองหนึ่งจองดาวตุนิตีเจเนสสำรบสำรวนอวิบัติมวยจำนวนในกลุ่มปงบรรดาการเมียนในขนมดับบอลมาช่ำบ่เพียพองได้แต่หนุนนากดดังได้ท่าอาติเพียบตีมวยระบอบจันคือดำเราการเปล่งชาอาราบีซาอุดิลำใบยกเตยจึงจำบอมปอนกุมนานเสตกายระบอบขลวนในขนมในนี้หนึ่งดำใบตะตัวบานซึกกันแต่ตุลุ่มตุเลียบันแทน โลกประเทศในตะบดเจนนาซีจิงปิงมันโยนเยอะหนึ่งบาทเวียเมียนประเจี๊ยจุนขนมที่กองเปกังได้เจนมันตะรุกนำนางเอาอำนาจกุมนี้นำใบตะตัวสลายอาราบีซาอุดิสซาลมานยังอาทึกอาทอมเตส่งจมิบจูนทาอาราบีซาอุดิสเจียประเทศน้อมเจนเปล่งชาติมวยขนมโลกจำนายเจนเวงเจียประเทศติงเปล่งชาติมวยขนมโลกเฮาเจนบานติงเปล่งชาติปีอาราบีซาอุดิสจ้าเจียงเกทำไมนึ่งดำใบบังหันเจ้งเนื้อในมัตรุในวัดตรงเนียมหามนายเศรษฐกิจเจนในขนมดับบอลมาช่ำโบเปียตีกรองเปกังหนึ่งตีกรองระยะบ้านบางสมโพธิรวมเนื้อในสถานีโบมเปรย์มวยขนมตึกได้อาราบีซาอุดิต
ជារៀងរាល់ឆ្នាំការដោះដូរពាណិជ្ជកម្មរវាងចិននិងអារ៉ាប៊ីសាអូឌីតមានទឹកប្រាក់មិនតិចជាង600,500លានអឺរ៉ូទេក្រៅពីត្រូវការប្រេងឆៅរបស់អារ៉ាប៊ីសាអូឌីតចិនក៏ត្រូវការឲ្យមានការជួយគាំទ្រពីអារ៉ាប៊ីសាអូឌីត ដើម្បីពង្រីកនិងពង្រឹងទូនីតិរបស់ខ្លួននៅក្នុងតំបន់មជ្ឈិមបូព៌ាដែរចូលគំភ្លេចថាអារ៉ាប៊ីសាអូឌីតជាប្រទេសមហាអំណាចមួយនៅក្នុងតំបន់រចនាចានយាយពីដំណើរទស្សនកិច្ចរបស់អារ៉ាប៊ីសាអូឌីតសាលម៉ាន់លេចិនគុនធីរ៉ាតើមានគោលដៅអ្វីដែរចាអ្វីដែលគួរឆ្ងល់រចនា អារ៉ាប៊ីសាអូឌីតដែលជាប្រទេសចម្រុះប្រេងឆៅមិនខ្វះអ្នកទិញនិងដែលតំណាងទស្សនកិច្ចរបស់ព្រះអង្គនៅចិនពេលនេះទេគួររំលឹកជូនថាស្ដេចសាល់ម៉ាន់មិនមែនយាងទៅចិនតែមួយទេតែព្រះអង្គបានផ្ដើមបំពេញទស្សនកិច្ចមួយជុំទ្វីបអាស៊ីតាំងពីចុងខែកុម្ភៈកន្លងទៅដោយឆ្លងកាត់ប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីជប៉ុននិងចិននៅថ្ងៃនេះគោលដៅសំខាន់របស់ព្រះអង្គមានពីរទីមួយស្វែងរកចំណូលផ្សេងក្រៅពីការលក់ប្
ដែលជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចជាប្រវត្តិសាស្រ្តលែងយកចិត្តទុកដាក់ចំពោះខ្លួននិងថែមទាំងបានងាកទៅរាប់អានជាមួយប្រទេសអ៊ីរ៉ង់ដែលជាសត្រូវនិងគូប្រជែងនៅក្នុងតំបន់ទៀតផង តាក់ទងនឹងជំរឹះរកចំណូលផ្សេងក្រៅពីការលក់ប្រេងឆៅក៏ដោយសារថាក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះតម្លៃប្រេងឆៅបានធ្លាក់ថ្លៃខ្លាំងពេកដែលបានធ្វើឲ្យចំណូលធ្លាក់ចុះយ៉ាងគំហុកតាមពិតទៅទីក្រុងរយ៉ាតបានដាក់ចេញនូវកម្មវិធីកំណែទម្រង់សេដ្ឋកិច្ចរបស់ខ្លួនក្នុងឆ្នាំ2016ចាក់ខុបវិស័យឆ្នាំ2030 តាមរយៈចាក់ខុបវិស័យមួយនេះអារ៉ាប៊ីសាអូឌីតចង់ឲ្យធនធានគៀននិងក្រុមហ៊ុននៅអាស៊ីដាក់ទុនវិនិយោគនៅក្នុងវិស័យផ្សេងទៀតក្រៅពីវិស័យធម្មពលរាជនាចាគុនធារានិយាយពីមហិច្ឆតារបស់ចិនដែលចង់ដើរទៅនីតិនៅក្នុងតំបន់តើចិនអាចនឹងមានទឹកមាត់ប្រៃនៅក្នុងការដោះស្រាយសំណុំរឿងសម្ញាមួយចំនួនបានដែរឬទេចាអ្វីដែលគួរបញ្ជាក់ជូនជាដំបូងរាជនាដំណើរទស្សនកិច្ចរបស់ស្ដេចអារ៉ាប៊ីសាអូឌីតសាល់ម៉ាននៅច
ជិតពីខែក្រោយទស្សនកិច្ចរបស់លោកប្រធាននៅទំដីចិនអាស៊ីជីងពីងនៅក្នុងតំបន់មជ្ឈិមបូព៌ានេះឱកាសនោះលោកស៊ីជីងពីងបានទៅបំពេញទស្សនកិច្ចនៅក្នុងប្រទេសជាច្រើនក្នុងនោះក៏មានអារ៉ាប៊ីសាអូឌីតហើយក៏បានជួបសន្ទនាជាមួយស្ដេចសាល់ម៉ានដែរកំណត់សម្គាល់មួយទៀតលោកស៊ីជីងពីងបានផ្ដល់ប្រាក់កម្ចីចំនួន 5,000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 ,
តែក៏មិនចង់បាត់បង់ផលប្រយោជន៍ជាមួយប្រទេសណាមួយដែរចិនបានប្រើនយោបាយការបរទេសឆ្លាតវៃដោយផ្ដោតលើគោលការណ៍សំខាន់3ទី1ការអភិវឌ្ឍសេដ្ឋកិច្ចទី2ការគោរពអធិបតេយ្យភាពដែនដីនិងទី3មិនលុកដៃចូលជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់អ្នកដទៃ ជាស្ដែងនៅក្នុងចំនួនការទូតថ្មីថ្មីរវាងអ៊ីរ៉ង់និងអារ៉ាប៊ីសាអូឌីតចិនដែលស៊ីបានទាំងសងខាងមិនល្ងង់ទៅកាន់ជើងអ៊ីរ៉ង់ជាន់ពន្លិចអារ៉ាប៊ីសាអូឌីតឬមួយកាន់ជើងអារ៉ាប៊ីសាអូឌីតជាន់ពន្លិចអ៊ីរ៉ង់ទេចិនគ្រាន់តែបានអំពាវនាវឲ្យភាគីចម្បោះទាំងពីរជាអត់ធ្មត់និងព្យាយាមដោះស្រាយបញ្ហាដោយសន្តិវិធីឃើញថាយុទ្ធសាស្ត្ររបស់ចិនច្បាស់ណាស់ គឺมันធ្វើឲ្យភាគីណាមួយអអន់ស្រពន់ចិត្តនិងខ្លួនឡើយរចនាចាអរគុណគុនធីរៈសម្រាប់បទអន្តរកម្មនៅរីត្រីនេះស្ដាប់វិទ្យុបរិញ្ញា RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក
Yoga. ពីខែមិនិនេះតើគឺរយៈពេលមួយឆ្នាំហើយដែលសកម្មជនសិទ្ធិមនុស្ស5រូបមានលោកនីសុខាផងនោះបានជាប់ឃុំមួយឆ្នាំដោយសារតែសំណុំរឿងនាងស្រីមុំមួយឆ្នាំមកនេះសំឡេងសូមដោះលែងសកម្មជនសិទ្ធិមនុស្សទាំងនោះមានច្រើនមានមកពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិចំណែកគ្រួសារពួកគាត់ផ្ទាល់ក៏បានជួបការលំបាកច្រើនអ្នកស្រីម៉ែនលក្ខិណាភរិយារបស់លោកនីសុខានិយាយថាដោយសារស្វាមីជាប់ឃុំ គាត់លំបាកទាំងផ្លូវកាយផ្លូវចិត្តនិងសេដ្ឋកិច្ចគ្រួសារពេលនេះកូនៗរបស់គាត់បានឈប់រៀននិងខ្លះកាត់បន្ថយការសិក្សាសូមអញ្ជើញស្ថាបត្យករបស់អឹមណាវិន គ្រូសាស្ត្រកម្មជនសិទ្ធិមនុស្សដែលកំពុងជាប់ឃុំបានជជែកគ្នាពីការធ្វើម្ហូបយកទៅឲ្យស្វាមីនៅក្នុងពន្ធនាគារនៅពេលដែលពួកគាត់បានជួបគ្នានៅក្នុងកម្មវិធីមួយសម្រាប់អបអរទិវាសិទ្ធិនារីអន្តរជាតិកន្លងមកនេះដែលរៀបចំឡើងដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានៅក្នុងនោះមានភរិយារបស់លោកនីសុខាម្នាក់ដែរជាទូទៅភរិយារបស់លោកនីសុខាអ្នកស្រីម៉ែនលក្ខិណាបានយកអាហារទៅឲ្យស្វាមីនៅក្នុងពន្ធនាគារ នៅក្នុងមួយអាទិត្យ3ដងចាទៅចឹងធ្វើសម្រាប់អាណាគាត់ញ៉ាំអីហ្នឹងអាណាគាត់ញ៉ាំស្អីចឹងទៅយើងធ្វើទៅតាមហ្នឹងទៅចាហ្នឹងមកធ្វើទៅចឹងរហូតព្រោះដឹងឯងឈប់ទៅធ្វើទៅឲ្យគាត់ស្អីគេឈប់គេដៃចូលចាភាសាគាត់ភាសាអីហ្នឹងក្នុងគុណទៅគេទៅតាមអត់ដែរហ្នឹងអត់ដែរហូបហ្នឹងហ្នឹងគួរមកហូបក្នុងហ្នឹងជាទូទៅព្រោះបានអាគ្នាដូចថាគ្នាគ្មានអ្នក ឯសួរមានអ្នកនេះម៉ែឲ្យនៅឆ្ងាយអញ្ចឹងទៅគ្នាចេះញ៉ាំបានដល់គាត់ចាស់ហើយគាត់តែញ៉ាំហូបអស់ហ្នឹងវាប្រហែលដែរសុខភាពវាប៉ះពាល់សុខភាពគាត់លោកនីសុខាមន្ត្រីសិទ្ធិមនុស្សអាចហុកដែលបម្រើការតាំងពីឆ្នាំ1993កើតសបីមកលោកមានកូន5នាក់នៅក្នុងបន្ទុកស្ថិតនៅក្នុងវ័យ43ឆ្នាំអ្នកស្រីម៉ែនលក្ខិណាភរិយារបស់លោកបានសម្រាលកូនទី5បន្ទាប់ពីលោកនីសុខាត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយ ក៏សាងសំណុំរឿងបញ្ជូនខ្លួនទៅតុលាការហើយតុលាការបានឃុំខ្លួនកាលពីចុងខែមេសាឆ្នាំ2016នៅក្នុងសំណុំរឿងនាងខំច័ន្ទរាទីហើយស្រីមុំដែលតុលាការបានចោទប្រកាន់មន្ត្រីសិទ្ធិមនុស្សពីបទសោកបញ្ចសីនិងសំគំនិតក្នុងការសោកបញ្ចសីសំណុំរឿងនេះដោយលោកអ្នកបានដឹងហើយថាអ្នកជាប់ឃុំក្រៅពីលោកនីសុខានៅមានលោកជីសុកសានលោកណៃវងដា លោកស្រីលោកមនីនិងលោកនីចរិយាដែលជាអគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអ្នកស្រីម៉ែនលក្ខិណាដែលមានកូនតូចបាននិយាយថាអ្នកស្រីកំពុងជួបបញ្ហាផ្លូវចិត្តការលំបាកផ្លូវកាយនិងមានបញ្ហាផ្នែកហិរញ្ញវត្ថុក្នុងការផ្គត់ផ្គង់គ្រួសារនៅពេលដែលស្វាមីជាប់ឃុំ ជិតមួយឆ្នាំមកនោះវាយាប់យាប់តលមែនតែសំខាន់ខ្ញុំអត់អីខ្ញុំខ្វះបានសំខាន់ខ្ញុំអត់គាត់ខ្វះខ្ញុំធ្វើបាត់បំពេញគាត់ កូនចៅខ្ញុំអាចចេះញ៉ាំអីទៅចែកតែយើងគិតលុយតាមលុយយើងបានចាមិនអាចធ្វើថាតម្រូវយើងហើយឲ្យអត់គាត់ក៏មិនកើតដែរព្រោះយើងវាថាវាអត់ជាវានៅក្រៅយើងរហូតបានមានបងមានប្អូនអីចឹងទៅយើងគ្រាន់តែកូនចៅយើងវាតែញ៉ាំអីបានចឹងណាតែចំណែកគាត់នៅក្នុងហ្នឹងក៏ត្រូវតែញ៉ាំអត់បានទេចាអញ្ចឹងយើងត្រូវបំពេញឲ្យគាត់ឲ្យដិតដល់ទីមួយខ្លះឈឺ កុំឲ្យតែគាត់ឈឺមកបានហើយការឲ្យតែនេះខ្ញុំសួរឲ្យគាត់ចង់ញ៉ាំអីចឹងខ្ញុំធ្វើយកទៅឲ្យគាត់នេថាខ្លួនគាត់ខ្លាចខ្ញុំពិបាកអញ្ចឹងគាត់សូវយានេះអត់អីមានអីហូបហ្នឹងឯងគាត់ចេះប្រាប់ខ្ញុំអញ្ចឹងណានៅពេលនិយាយពីការចាប់ខ្លួនស្វាមីអ្នកស្រីបានឆ្លើយទាំងទឹកមុខស្ងួតថាគាត់មិនយល់នោះទេមិនយល់ពីការចោទប្រកាន់នេះពីព្រោះស្វាមីរបស់អ្នកស្រីបានធ្វើការតាមគោលការណ៍របស់អង្គការហើយបាននិយាយពីក
ដោយថាគាត់និយាយថាគាត់ធ្វើទៅតាមគោលការណ៍អង្គការទី1ចាគាត់ធ្វើទៅតាម គោលការណ៍អង្គការគេឲ្យធ្វើមិនឲ្យគាត់ធ្វើអញ្ចឹងចាឲ្យដល់ពេលរកសំហុសឲ្យគេចាំអញ្ចឹងហើយខ្ញុំវាចង់ស្ដាយច្រើនតែខ្ញុំវាមិនដឹងថាខ្ញុំវាមិនទៅដឹងថាច្បាប់ទម្លាប់គេយ៉ាងម៉េចយ៉ាងម៉េចទេគាត់ខ្ញុំវាហួរចិត្តទៅសុំបីតែសារអធិរស្គាល់បំពេញការងារនេះវាសំនឹងថារៀបរដ្ឋាភិបាលមើលឃើញមិនសំថាចាប់គាត់ទៅអញ្ចឹងខ្ញុំវាឆ្ងល់មកជាឋានជាតិនឹងអន្តរជាតិខ្លះក៏បានជុំទាស់ទៅនឹង
ហើយតឡាកាមិនអនុញ្ញាតឲ្យសកម្មជនសិទ្ធិមនុស្សទាំងនោះបាននៅក្រៅឃុំនោះទេ ភរិយានិងអ្នកការពារសិទ្ធិមនុស្សជាតិនិងអន្តរជាតិមួយចំនួននៅតែទទួលសុំឲ្យតឡាកាទម្លាក់ចោលការចោទប្រកាន់នេះហើយធ្វើការដោះលែងសកម្មជនសិទ្ធិ
ទាំងនោះនៅពេលដែលរដ្ឋាភិបាលនៅតែអះអាងថានេះជាការអនុវត្តច្បាប់ភរិយារបស់លោកនីសុខាបាននិយាយថាចាប់ពីស្វាមីរបស់គាត់បានជាប់ឃុំមកអ្នកស្រីមិនបានប្រកបរបររកទទួលទានអ្វីនោះទេមិនអាចប្រកបរបរកើតដោយសារតែអ្នកស្រីមានកូនតូចនិងអារម្មណ៍មិនស្ងប់ខ្ញុំថាគាត់នៅក្រៅខ្ញុំដេកហើយរយចឹងទៅគេចាស់ហើយខ្ញុំថាមានស្អីមិនធ្វើណា នេះមកលបងខ្ញុំមកដែរឬអើងខ្ញុំចេះជួយអត់ទេចាវល់វល់ទី1កូនទូទី2យើងទៅធ្វើអីចេះណាបាយទឹកណាដល់ម៉ោងកូនរៀនបើយើងឡៃរត់ទៅរកវាយ៉ាប់ដែរពីមុនឬថាគាត់មកអញ្ចឹងមកធ្វើការអត់ទាន់ឆ្អិនអញ្ចឹងគឺគាត់ចោះធ្វើឯងក្នុងចំណោមកូន5នាក់របស់លោកនីសុខាកូនច្បងមានអាយុ22ឆ្នាំទើបតែបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រ កូនទី2រៀនបន្តចប់នៅទេក៏ប៉ុន្តែបានជប់រៀនដើម្បីស្វែងរកការងារហើយកូនទី3និងទី4ដែលពីមុនមានលទ្ធភាពរៀនភាសាអង់គ្លេសផងរៀនសាលារដ្ឋផងនៅពេលនេះពួកគេបានផ្អាកការសិក្សាភាសាអង់គ្លេសបន្ទាប់ពីឪពុកបានជាប់ឃុំអ្នកស្រីម៉ែអ្នកកណាបានបញ្ជាក់ថាអាចធំបានអាទូចដំណាក់CV ទៅມັນខ្ញុំអត់ប្រខំមិនអត់ប្រខំខាងកូននេះត្រូវតែទៅឯងប៉ុន្តែគាត់មានកម្រិតមួយខ្លួនគាត់ថានៅឃើញម្ដាយពិបាក จ้าទី1ក៏ប្អូនផងអីផងត្រូវការតដោះគោដល់ឯងមិនចាប់ចាសັບគ្រប់អញ្ចឹងទេដល់អញ្ចឹងគាត់ត្រូវការស្ទុះស្ទីរកការងារជួយខ្ញុំពូពីរបន្ទាប់ពីទី1ទី2ទី3ទី4គឺវាទុយទុយពេកចាមិនអាចធ្វើអីបានខុសពីរៀនអញ្ចឹងខ្ញុំឲ្យរៀនដល់ខ្មែរសិនទេខ្ញុំបាត់ភាសាចោលទាំងពីរចាពីមុនភាសាហ្នឹងរៀនអង់គ្លេសផងខ្មែរផងជាការគាត់សង្កត់នៅពេលនេះក៏មានការផលិតឯកសារវីដេអូ មួយដែលមានរយៈពេលប្រមាណជា8នាទីដែលភារកិច្ចនឹងកូនសកម្មជនសិទ្ធិមនុស្សដែលកំពុងជាប់ឃុំដោយសារសំណុំរឿងនាងខំច័ន្ទរាទីបានរៀបរាប់ពីទុក្ខលំបាករបស់ពួកគាត់ម្នាក់ម្នាក់សតិសុខទឹកភ្នែកដោយសារតែម្ដាយនិងស្វាមីរបស់ខ្លួនជាប់ពន្ធនាគារនេះជាផ្នែកខ្លះនៃខ្សែវីដេអូឯកសារនោះ เป็นเป็นเจ้ามีโซ่ตะกอนมาเนาะมันเอาคือก่อนเยอะเอาก็เลี้ยงเลี้ยงเสียไปในความสวยเอาไปในความสวยเอาอย่างนุ่มจังโฮ่ตะเพื่อนได้ไหมเนี่ยบางหนุ่มแต่คำว่ามันยุ่งหนักกว่าเลยไปไหนบ้างจังหวยบางเฮียนยุ่งไปไหนบ้างคอยก็มือก่อนไปก่อนได้โจ้ด้วยนี่หัวใจยุ่งจุดตัวยอดมา เปิดบอมเปิดตีนเอ้ยโคซาเกจจุกจงเสียให้โคซาบอมเอาแต่เปิดบอมเปิดตีนนามันจะโกนเติร์ดดาเลงหรือมวยกบ้านจุกจงเสียตามสิกวาดใบมาคือเติร์ดดาวเงินมวยตะปนเงียเกียจจะจุกกว่านั้นมาบนดอกมาเพ่งนอนเทียนไง លោកនីសុខាព្រមទាំងសហការីរបស់គាត់បុនអ្នកផ្សេងទៀតនោះបានជាប់ឃុំជិតមួយឆ្នាំមកហើយរហូតមកដល់ពេលនេះស្ថានភាពគ្រួសាររបស់សកម្មជនសិទ្ធិមនុស្សទាំង5សិតតែបង្ហាញពីការឈឺចាប់ការលំបាក នៅពេលដែលមានការចោទប្រកាន់មួយដែលពួកគាត់គិតថាអយុត្តិធម៌នោះមិនថាតែអ្នកស្រីម៉ែអ្នកកណ្ណាភរិយារបស់លោកនីសុខានោះទេកូនអ្នកស្រីលមនីភរិយារបស់លោកយីសុខសានលោកណៃវងដាព្រមទាំងភរិយារបស់លោកនីចារ្យានៅតែទទួលសូមឲ្យតុលាការដោះលែងស្វាមីម្ដាយរបស់ពួកគេ ជាបរិញ្ញាបត្រជាតិAFE កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនាពេលនេះបានឈានចូលដល់ទីបញ្ចប់ហើយខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបានតាមដានស្ដាប់កម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់សូមអរគុណរូសាដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអឹមរាជនានិងសហការីនៃវិទ្យុបរិញ្ញាទាំងអស់សូមអរគុណសូមគោរពលា